តើបុរសនេះជានរណាហេតុអ្វីបានជាចង់កាប់ដើមឈើដែលជាជម្រករបស់ពួកយើងទៅវិញ?តើពេលនេះយើងគួរធ្វើដូចម្តេច?លុះព្រឹកឡើងប្តីប្រពន្ធនាំគ្នាទៅគាល់កំណប់ដែលទេវតាឲ្យរឿងបុរសកំជិលមានប្រពន្ធគ្រប់លក្ខណ៍លុះដល់ទីនោះហើយបុរសកំជិលក៏ដេកហើយនិយាយរៀបរាប់ដូចមុនទៀតមេឃនេះត្រូវធ្វើជាភ្នៀងនឹងគាល់មេឃនេះត្រូវធ្វើជាយាមមេឃនេះត្រូវធ្វើជាដងមេឃនេះត្រូវធ្វើជានឹមមេឃនេះត្រូវធ្វើជារនាស់រុក្ខទេវតាដែលអាស្រ័យនៅទីនោះឮបុរសកំជិលថាដូច្នោះក៏ភ័យខ្លាចរកកន្លែងនៅគ្មានក៏គិតគ្នាតើបុរសនេះជានរណាហេតុអ្វីបានជាចង់កាប់ដើមឈើដែលជាជម្រករបស់ពួកយើងទៅវិញ?តើពេលនេះយើងគួរធ្វើដូចម្តេច?យើងនឹងទៅតាមគេហើយវាយសម្លាប់គ្រួសាររបស់គេឲ្យស្លាប់នៅមាត់ជណ្ដើរផ្ទះកុំឲ្យវាមកកាប់ឈើនេះបានលុះដល់វេលាល្ងាចឡើងបុរសនោះក៏ត្រឡប់មកផ្ទះវិញរុក្ខទេវតាតាមបុរសនោះដើម្បីសម្លាប់គ្រួសារបុរសនោះមកដល់មាត់របងឃើញប្រពន្ធរត់ទៅទទួលប្តីដល់មាត់ជណ្ដើរយកទឹកលាងជើងឲ្យប្តីបុរសនេះមានប្រពន្ធថែរក្សារស់នៅដែលមានសិរីសួស្តីណាស់យើងចូលមិនចុះទេយើងមិនអាចសម្លាប់ពួកគេបានទេតើយើងត្រូវធ្វើដូចម្តេច?យើងមិនដឹងថាត្រូវធ្វើដូចម្តេចទេមានតែទៅជម្រកវិញសិនចាំគិតគ្នាទៀតដោយសិរីសួស្តីប្រពន្ធនោះទេវតាចូលមិនចុះមិនហ៊ានវាយបុរសនោះរួចពីអន្តរាយក៏ឡើងទៅលើផ្ទះស្អែកឡើងបុរសកំជិលទៅដើមឈើនោះម្ដងទៀតហើយនិយាយដូចមុនថាមេឃនេះត្រូវធ្វើជាភ្នៀងនឹងគាល់មេឃនេះត្រូវធ្វើជាយាមមេឃនេះត្រូវធ្វើជាដងមេឃនេះត្រូវធ្វើជានឹមមេឃនេះត្រូវធ្វើជារនាស់បុរសនេះមុខជាកាប់ដើមឈើដែលជាជម្រករបស់យើងព្រឹកនេះមិនខានទេតើយើងត្រូវធ្វើដូចម្តេច?យើងមានតែសុំគេកុំឲ្យកាប់ដើមឈើរបស់យើងណែបុរសកំជិលសូមឯងកុំកាប់ដើមឈើនោះអីព្រោះដើមឈើនោះជាជម្រករបស់ពួកយើងយើងមិនព្រមទេព្រឹកនេះយើងនឹងទៅកាប់ហើយទេវតាភ័យណាស់មិនដឹងធ្វើយ៉ាងដូចម្តេចក៏នាំគ្នាសោកដោយប្រាប់ទីកន្លែងកំណប់មាសប្រាក់ឲ្យទៅបុរសនោះបើឯងកុំកាប់ដើមឈើនោះយើងនឹងប្រាប់កន្លែងកំណប់ទៅឯងលោកឲ្យកំណប់មកយើងប៉ុន្មានកន្លែងយើងប្រាប់កំណប់ឯងពីរកន្លែងអត់ទេយើងមិនព្រមទេបើ4កន្លែងទើបព្រមហើយដាក់ឈើសម្គាល់ឲ្យផង4កន្លែង4កន្លែងក៏4កន្លែងចាំពួកយើងធ្វើតាមតើឯងត្រូវឈប់កាប់ដើមឈើនោះទៀតបើដូច្នោះខ្ញុំលែងកាប់ក៏បានតែថាព្រឹកនេះខ្ញុំទៅកោះកំណប់នោះហើយបានព្រឹកនេះឯងទៅចុះខ្ញុំដោតឈើសម្គាល់ទុកឲ្យលុះព្រឹកឡើងប្តីប្រពន្ធនាំគ្នាទៅគាល់កំណប់ដែលទេវតាឲ្យក្នុងកំណប់នីមួយៗទាំងពីរនាក់ប្តីប្រពន្ធត្រូវជញ្ជូន3ថ្ងៃបានសុទ្ធតែមាននឹងប្រាក់ចាក់គោពេញផ្ទះនាងនោះក៏រៀបចំដាក់ហឹបដាក់ឡានមិនឲ្យអ្នកណាឃើញហើយក៏ជួលជាងឲ្យធ្វើគ្រឿងប្រដាប់លក់ជាចំនួនរឹតតែមានឡើងមានឡើងបានជាសេដ្ឋីមានមនុស្សកុះករមូលមកនៅពឹងពាក់ជាច្រើនរាប់មិនអស់ទ្របគង់ត្បិតស្រីចេះសង្កេតទុកផ្ទះធំស្រណុកត្បិតលាក់ជាស្រី